ว่า
ok na bro nọp chật rồi bọc nhầm bát rồi có phên này cứរបៀបដាក់តាក់កុកគឺដាក់បែបហ្នឹងបាទតែនេះក៏ខ្ញុំប្រាប់ពីរបៀបដាក់តែវាជាប់វាមិនដឹងទេឬស៊ីសងតែវាដាក់កាត់ឲ្យកុកច្រើនទេបាទអូខេនេះគឺរបៀបដាក់កុកដាក់ខ្សែតាក់គេខ្សែដែលឡងស្រួលជាងខ្សែសัตว์បាទអបរោហើយមានកលឹះវាមួយនេះគឺកលឹះនេះកលឹះវានេះកលឹះវាគេដាច់ខ្ញុំអល់គឺចាំងហើយពេកគឺចាំងខ្មៅខ្ញុំទៀតនឹងគឺរបៀបប៉ុណ្ណឹងបាទហើយនេះគឺជាឡាញ់ដងវាដោតដីមកនេះនោះនេះបង្ងុកឲ្យតែវាចូលមកវាវត្តហ្នឹងនេះខ្ញុំភុំមកវាបាទចាំងថ្ងៃខ្ញុំពេកបាទដើមនេះមកអូខេនេះទម្រង់វាបែបហ្នឹងបាទនិយាយឲ្យតែកុកកន្លែងនេះមកយើងដើរលាតវាចេះមកនេះតែវាដើរមកវាចូលប្លោះក្រាលហ្នឹងហើយបាទនេះដែរកប់ទៅចូលនឹងជាន់នេះផ្លឹបហើយគឺរបៀបដាក់កុកអូខេណាគឺរបៀបតែប៉ុណ្ណឹងហើយបាទមានតែប៉ុណ្ណឹងហើយកន្លែងដាក់កុកខ្ញុំហើយខ្ញុំមិនមែននេះក៏ដាក់របៀបដាក់មិនមែនថាឆ្ងល់អត់មានជាប់មានអីចឹងមិនសំខាន់ខ្ញុំអត់មានបានថាថតជាប់ទេគឺនេះខ្ញុំបង្រៀនឲ្យបរោរបៀបដាក់អន្ទាក់កុកទាំងអស់គ្នាចឹងណាដាក់បែបហ្នឹងហើយធ្វើឲ្យផ្លូវវាដើរវាកុកឡើងនឹងច្រើនដែរបាទឲ្យវាចូលទៅវាជាប់ហើយខ្ញុំឲ្យទៅមើលកន្លែងកុកខ្ញុំមួយទៀតតែខ្ញុំអត់ដែរបានថតទេតែលើកទី1ហើយខ្ញុំថតនេះកុកគឺនេះវាហៅកវ៉ែលនេះឡើងតាក់ខ្ញុំមួយទៀតនេះគឺអានេះខ្ញុំដាក់ដែរដាក់ទៅដាក់ស្រូវនេះគឺជាខ្សែឡុងនេះហើយ2ថ្ងៃហើយតែជាប់ក៏ខ្ញុំអត់បានថតដែរព្រោះតែកណ្ដឹងខ្ញុំអត់បានរៀបចំពេលហ្នឹងវាជាប់មួយដែរតែខ្ញុំអត់បានថតគឺកុកនេះគេអូខេបាយបាយវីដេអូហ្នឹង